មកថ្ងៃនេះចៃដន្យមែនទែនមកដើររកអីវ៉ាន់មួយចំនួននៅក្នុងហាងតជុះស្រាប់តែមកដល់កន្លែងហាងតជុះជប៉ុនមួយនេះឃើញសុទ្ធតែឧបករណ៍ដែលនេះណាដែលដូចកម្របងប្អូនឃើញសុទ្ធតែកម្រហើយបើសិនជាយើងខ្ញុំមានតម្រូវការអីទិញយកទៅប្រើខ្ញុំឃើញថាវាជាអីវ៉ាន់ដែលល្អល្អសុទ្ធតែប្រើបានទាំងអស់យកទៅឆេះមើលដាក់ដោតដូចភ្លើងទៅនៅដើរធម្មតាហើយជាពិសេសហ្នឹងមើលទៅម៉ាន់ម៉ាន់ហើយធ្ងន់ធ្ងន់មែនតើលើកដៃមួយចង់រួចទេណាមើលអានេះវិញសុទ្ធតែឧបករណ៍ថ្លៃថ្លៃហើយហើយយើងត្រូវការប្រើនៅក្នុងផ្ទះប្រើនៅក្នុងរោងជាងអីសុទ្ធតែឧបករណ៍ចាំបាច់គេអត់ថ្លៃមួយ10ដុល្លារ15ដុល្លារ20ដុល្លារទៅតាមប្រភេទវាធំទូចខ្ញុំដើរមើលមកជុំដូចអត់មានឃើញកន្លែងណាដែលល្អជាងកន្លែងហ្នឹងឃើញទៅវាមានឧបករណ៍ដែលនិយាយទៅប្រុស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 តដើរឃើញចេះចេះហើយដឹងថាខ្វះកដូចខ្ញុំអីខ្ញុំចូលចិត្តការកែច្នៃអញ្ចឹងគ្រាន់តែឃើញគឺខ្វះកយកមកចង់តែទិញទាំងអស់ប៉ុន្តែទុកអារម្មណ៍ជាប់ដើរមួយជុំពីរជុំមកឃើញសុទ្ធតែឧបករណ៍ដែលយើងត្រូវប្រើនេះនៅក្នុងរោងជាងមានទូលវីសមានដែកមានសោមានដែកកាប់មានអាណាលមានអីប្រភេទផ្សេងផ្សេងអាកន្លែងខ្ញុំមើលមិញហ្នឹងសុទ្ធតែម៉ាស៊ីនណាប្រភេទអាម៉ាស៊ីនកាត់ម៉ាស៊ីនស្វានម៉ាស៊ីនបុកម៉ាស៊ីនជ្រៀកឈើអានេះញួរអាញួរដំឈើដំអីហ្នឹងប៉ុន្តែវាជាអីវ៉ាន់តជុះទេក៏ប៉ុន្តែអីវ៉ាន់តជុះហ្នឹងតជុះល្អមិនតជុះអន់តជុះជប៉ុនបងប្អូនដឹងយើងដឹងស្រាប់ហើយតជុះជប៉ុនមិនមែនតែអន់អីអានេះសោខ្វែងសោខ្វែងសោប្រភេទខ្នាតធំសោធំធំមានទាំងសម្រាប់សណ្ដោងមានទាំងសោសោតាន់តាន់សោជៀនសោអីក៏មានដែរនោះមានខ្វែវសម្រាប់អានេះដូចសម្រាប់ច្រូតស្មៅច្រូតអីបងប្អូនហើយមានសម្រាប់អាជើងសម្រាប់ខួងឈើខួងអីបានទៀតខួងដែកខួងអីមានតែឧបករណ៍ឆាបឆាបដែកឆាបអីបានទៀតនិយាយពីសោវិញសោថ្មីថ្មីបងប្អូនអត់មានច្រេះមានអីមើលទៅចាស់ទេប៉ុន្តែគ្រាន់តែវាជាអីវ៉ាន់មួយទឹកអីវ៉ាន់ជុះតែគេយកមកលក់ហើយយើងមើលទៅបើសិនជាយើងត្រូវការប្រើអីយើងយកទៅប្រើបានជំនុំជំនុំព្រោះអាថ្មីវាថ្លៃដែរបើយើងប្រើអាចាស់ទៅវាអាចប្រើបានគ្រាន់តែវាមិនលយមិនអីតែបើយើងប្រើគ្មានអ្នកណាដឹងទេយើងប្រើនៅផ្ទះបងប្អូនមើលនេះសុទ្ធតែអីវ៉ាន់ដែលនិយាយទៅចង់តែទិញទាំងអស់ប៉ុន្តែអត់ដឹងទិញទៅធ្វើអីអានេះទៅកាប់កាប់ដែកកាប់ដែកកាត់អីហ្នឹងទៅឲ្យទល់វីមូសោតាន់មានសម្រាប់ឧបករណ៍នេះកាយដីកាយអីចំការធ្វើដំណាំទូចទូចនិយាយទៅអីក៏មានដែរខ្ញុំមើលមកជុំកន្លែងនេះចង់តែលើកដាក់ទៅទាំងអស់មានទាំងកបិតមានទាំងអណាលអាលឈើកបិតសម្រាប់កាត់ស្មៅកាត់ត្រួយមែកឈើកាត់អីក៏មានដែរបងប្អូនហើយខ្ញុំមើលខ្ញុំមិនដឹងនិយាយថាម៉េចព្រោះវាច្រើនពេកខ្ញុំមកកាត់ស្មៅកាត់ស្មៅកាត់ស្មៅហ្នឹងក៏ប្រុសប្រុសគ្នាយើងមានស្មៅមិនអីចិត្តផ្ទះមានដើមផ្កាហ្នឹងទៅកាត់ដែរមើលបន្តិចទៀតឥឡូវត្រឡប់មកវិញត្រឡប់មកកន្លែងដែលឧបករណ៍ដែលចាំបាច់ទៅប្រើនេះឧបករណ៍កាត់ឧបករណ៍ឈូសអីហ្នឹងទៅមានអានេះស្វានតែស្វានប្រើថ្មសេរីចាស់នេះយើងបាក់ប្រើតិចអានេះអាណាអគ្គិសនីគេដាក់ម៉ូទ័រទៅឲ្យដោតដូចហើយអានេះសម្រាប់កាត់សម្រាប់បាញ់ខ្យល់បាញ់អីនិយាយទៅអីក៏មានដែរសម្រាប់បាញ់នៃគោលសម្រាប់បាញ់អីក៏មានដែរតែតបងប្អូនអាចទៅមើលបាននៅហាងទៅជួយជប៉ុនឯណាក៏មានដែរអានេះម៉ាស៊ីនដឹងម៉ាស៊ីនអីដែរមានខ្វែងមានអីដែលស្គាល់ហើយខាងលើមានថូមានពូលអាពូលនេះខ្ញុំបានតេស្តមើលភ្លឺល្អតែថ្លៃតិច12ដុល្លារអត់ទាន់ទិញចឹងលើកក្រោយចាំទៅទិញហើយមានច្រើនណាស់បងប្អូនហើយបងប្អូនអាចមានចំណាប់អារម្មណ៍អីអាចទៅទិញទៅអីបានព្រោះខ្ញុំសុទ្ធ sponsor អីទេនេះខ្ញុំថតលេងហើយមានម៉ូទ័រឈូសម៉ូទ័រឆាបមានទៅអីក៏មានដែរតែគ្រឿងឧបករណ៍សម្រាប់ជាង នៅខាងក្រោមនោះមាននៅក្នុងប្រអប់មានទាំងថ្មីទៀតណាមិនមានតែមួយទឹកមួយទឹកតែថ្មីក៏មានដែរហើយចុងក្រោយកុំភ្លេចចុច Subscribe និង Like នៅក្នុងវីដេអូនោះផង។ Bye.